มนี่ยื้อตะกันอ้อลูกขัดคอมดอสไรเซวาสาธารณะជាពិសេសសេវាតម្រូវការត្រូវធ្វើឲ្យបានបំរើប្រជាជនឲ្យបានស្មោះត្រង់បំផុតកន្លែងខ្លះមន្ត្រី1000នាក់មានមន្ត្រីតែ4 5នាក់ទេដែលខូចខលខូចប៉ុន្តែវាធ្វើឲ្យខូចមន្ត្រី1000នាក់មិនមែនមន្ត្រីយើងខូចច្រើនជាងល្អទេភាកច្រើនល្អធ្វើការត្រឹមត្រូវប៉ុន្តែមួយចំនួនតូចណាស់នោះមានចេតនារុញឲ្យខ្លោចរោចឲ្យឆៅហើយតាមការស្រាវជ្រាវខ្លះគឺជាមនុស្សរបស់បកផ្សេងមិនមែនជាបកមិនមែននេះទេគឺថាគេចង់ធ្វើរឿងហ្នឹងដើម្បីឲ្យរដ្ឋបាលរបស់យើងខូចឈ្មោះ